សួស្តីអ្នកនរគ្នាថ្ងៃនេះមិនថ្ងៃនេះវីដេអូមួយនេះថ្ងៃនេះរហូតឲ្យតែនិយាយវីដេអូណាក៏នៅថ្ងៃនេះអឺវីដេអូមួយនេះចង់និយាយពី Derma Roller ហ្នឹងយើងនឹងនិយាយថាខ្មែរថាម៉េចទេព្រោះថាពាក្យគេ Derma Roller អញ្ចឹងការប៉ັດទៅ Derma Roller ហ្នឹងវាជារបៀបថាមកជុលទូចសម្រាប់យើងខុសលើមុខយើងអញ្ចឹងណាអញ្ចឹងខ្ញុំនឹងប្រាប់ថា Derma Roller ខ្ញុំកំពុងរបៀបថា unboxing ហើយខ្ញុំនឹងប្រាប់ថាខ្ញុំនឹងនិយាយពីអីទៅ Derma Roller ហ្នឹងហើយវាមានអត្ថប្រយោជន៍ខ្លះសម្រាប់ក្នុងការប្រើប្រាស់ហ្នឹងអូខេអញ្ចឹងខ្ញុំនឹងប្រាប់ពី Derma Roller ហ្នឹងខ្ញុំទិញមួយសិតវាមកទាំងអស់គេដាក់ថា6 in 1 Derma Roller system ក្នុងហ្នឹងទាំងអស់មាន6 Derma Roller ហ្នឹងហើយនៅខាងក្រោយនេះគេមាន1200មកជុលមួយ720មកជុលមួយdisinfection basin ហ្នឹងសម្រាប់យើងដាក់ពេលយើងលាង Derma Roller ហ្នឹងហើយមួយទៀត300មកជុលហើយមួយទៀត12មកជុលហើយមួយទៀត silicone brush សម្រាប់យើងលាងមុខតែប៉ុន្តែខ្ញុំភ្លេចនិយាយពីប្រវែងវាថាប្រហែលធម្មតា Derma Roller ហ្នឹងវាមានទំហំប៉ុនគ្នាទាំងអស់គ្រាន់តែវា slightly different ហ្នឹងគេថា slightly different ហ្នឹងវាខុសគ្នាបន្តិចតាមmanufacturing គេហ្នឹងតាមគេធ្វើហ្នឹងវាអាចខុសគ្នាបន្តិចប៉ុន្តែវាមិនខុសគ្នាច្រើនណាស់ណាយអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមបើកមើលថានៅក្នុងនោះមានអីខ្លះហើយចាំខ្ញុំប្រាប់អូខេបើកមកមានប្រអប់វ៉ាវប្រអប់គេស្អាតបោះស្វាយអូកាន់តែសួរឈូឡើយប្រអប់ចាំថ្ងៃប្រអប់គេហើយវ៉ាវនេះlà cá hoa quả xoài một quả xoài đây nè ok dịp ba còn một viên máu hay nhung nần chập đam mưa muối hay chùm mớ cái tha mà con pi rồi mà chớ nhung cái tha một đi thử là thông ấy ní với miên tầm hôm mà con pi rồi nông tầm hôm miên chân nuốn mà con pi rồi mà trôi lên không nắng hai miên tầm hôm 1.5 mm ហើយយាយខមាន1200មកជុលមានប្រវែងមិនទំហំទេខ្ញុំសុំទោសមានមិនទំហំទេទំហំប៉ុនគ្នាទាំងអស់ប៉ុន្តែប្រវែងខុសគ្នានេះប្រវែងឬក៏ជម្រៅវាហ្នឹង 1.5 mm ហើយបន្តទៀតក៏ដាក់720មកជុលអាមួយនេះ1200 720មកជុលមានប្រវែង1 mm អានេះ1 mm ហើយវាមានដងនេះដូរបានហើយបន្ទាប់មកទៀត300មកជុលប៉ុណ្នេះមានប្រវែង 0.5 mm ហើយមួយទៀត12មកជុលនេះខ្ញុំ12មកជុលនេះវាមានក្បាលវាមួយទៀតបើកក្បាលមកមើលឃើញ12មកជុលអាហ្នឹងគេហៅ Derma Stem អាមួយនេះ Derma Stem ហ្នឹងវាមាន12មកជុលហ្នឹងហើយខ្ញុំប្រាប់ពីមុខងាររបស់វាមួយដាក់ចូលវិញហើយមួយទៀតគេដាក់ថា silicone brush សម្រាប់លាងមុខនេះ silicone brush ហ្នឹងវាមានជ័រហើយមានស្នាមទូចមានដូចឆេះអញ្ចឹងហើយមួយទៀតអានេះនៅជាប់នឹងហ្មងកន្លែងនេះបើកបានសម្រាប់ទុកលាងនេះសម្រាប់នេះ
សម្រាប់ទុកលាងអានេះសម្រាប់ទុកលាងអានេះយើងដាក់វាចូលទៅហើយយើងដាក់ទឹកឬក៏ដាក់អាល់កុលអីចូលអញ្ចឹងហើយវាមានកុំមកវាស៊ីលីកូនតុនអូខេអញ្ចឹងមានប៉ុណ្ណឹងទាំងអស់មាន1 2 3 4 5 6ហើយមានទាំងអស់ហ្នឹងយើងដងនេះយើងដូរបានដងនេះយើងដូរដកវាដកមិនគេថាមួលទៅស្ដាំមួលចេញអូយមួលទៅឆ្វេងអូខេយើងដកក្បាលវាហើយយើងអាចដាក់ដូរជាមួយនឹងដងវាផ្សេងទៀតបានអូខេអញ្ចឹងទាំងអស់នេះគឺជាម្ជុលដែលយើងនឹងប្រើប្រាស់អញ្ចឹងខ្ញុំសុំដាក់ចូលនេះមួយសិនបិទវាទុកមួយឡៃសិនដាក់ចូលអញ្ចឹងអីទៅជា derma roller វិញ derma roller ហ្នឹងគឺជាម្ជុលទូចដែលយើងនឹងយកមក roll លើមុខយើងហ្នឹងយើងហ៊ុញលើមុខយើងហ្នឹងហើយហ៊ុញដើម្បីអីយកមកចូលទូចហ្នឹងទៅហ៊ុញលើមុខយើងទៅអីដើម្បីអីគឺអាហ្នឹងដើម្បីទី1វាមានអត្ថប្រយោជន៍ទី1គឺបំបត្តិភាពមិនភាពទេបំបត្តិស្នាមជ្រីវជ្រួញនៅលើស្បែករបស់យើងទី1បំបត្តិភាពជ្រីវជ្រួញលើស្បែករបស់យើងទី2ស្នាមមុនមុខខ្ញុំស្នាមមុនច្រើនខ្ញុំអត់សូវមានមុនទេឥឡូវអស់មុនច្រើនប៉ុន្តែនៅស្នាមមុនអូខេទី2ស្នាមមុនហើយទី3ហ្នឹងគឺគេហៅស្នាមមុនមុខអាហ្នឹងគេហៅ hyperpigmentation ហើយអង់គ្លេសគេហៅ hyperpigmentation អង់គ្លេស hyperpigmentation វាមាន2 hyperpigmentation បើយើងនិយាយជាខ្មែរវិញយើងនិយាយថាស្នាមមុនហ្នឹងវាមាន2ប្រភេទទី1អាក្រហមនេះដូចក្រហមកន្លែងនេះមួយអាហ្នឹងស្នាមមុនដែរអង់គ្លេសគេហៅ hyperpigmentation ហ្នឹងដែរវាគ្រាន់តែមួយរបៀបថានៅសល់ក្រហមទី2scar ហ្នឹងនេះហូងមុខខ្ញុំហ្នឹងហូងហ្នឹងអាហ្នឹងគេហៅដូចគ្នា hyperpigmentation ដែរប៉ុន្តែវាចែកជា2អូខេហើយមួយទៀតstretch mark ហ្នឹងសម្រាប់ថាដូចណាគេគាត់មានសង្វារអញ្ចឹងណាសង្វារមានកើតមានច្រើនណាមិនមែនថាតើគាត់នឹងតើគាត់មានផ្ទៃពោះអីអញ្ចឹងមិនមានសង្វារក៏អត់ទេសូម្បីខ្ញុំក៏ខ្ញុំមានសង្វារដែរខ្ញុំផុសហ្នឹងណាប៉ុន្តែខ្ញុំមានសង្វារដូចជើងនេះខ្ញុំអ្នកធាត់អីអញ្ចឹងគាត់ស្រក់គីឡូលឿនទៅអាហ្នឹងកើតសង្វារហ្នឹងឯងអានេះ stretch mark ប៉ុន្តែភាគច្រើន stretch mark ហ្នឹងមានច្រើនគេស្ត្រីនឹងគាត់មានផ្ទៃពោះទៅដល់ពេលសាច់ហីក្បាលពោះឡើងប៉ោងដល់ពេលស្រក់ទៅវិញវានៅសល់ទុកអាហ្នឹងយើងអាចយកអា derma roller ហ្នឹងអាច roll លើនឹងបានហើយ stretch មកនិយាយបាន3 stretch mark មួយទៀតហើយមួយទៀតគេហៅ absorption ហ្នឹងធ្វើឲ្យផលិតផលដែលយើងប្រើប្រាស់ហ្នឹងជ្រាបចូលស្បែកយើងបានច្រើនជាងមុនហើយមានអីគេទៀត4ហើយទី1ស្នាមជ្រីវជ្រួញទី2hyperpigmentation របៀបថាស្នាមមុនទី3ហ្នឹង hyperpigmentation ខ្ញុំនិយាយបានពី hyperpigmentation ហើយស្នាមមុនហើយក្រហមហើយហូងនេះទៀតហើយ pore ហ្នឹងហ៊ុនញើសហ្នឹងព្រមហ៊ុនញើសមិនយកបាននិយាយហើយទី4ហ្នឹងstretch mark ទី5ចាំប៊ីភ្លេចអស់លេងខំទិញយ៉ាងឡើងយូរហើយទី5hair loss ហ្នឹងជ្រុះសក់ហ្នឹងយើងអាចបដោះសក់ហ្នឹងក៏បានដែរហើយដូចជាមានប៉ុណ្ណឹងដែលធំដែលយើងអាចប្រើប្រាស់ជាមួយនឹង derma roller ហ្នឹងបាន
miền đôi nhom hiệp họp nắng hay ok à lỡ tao viết phước bài nè trong anh tha we how does it work trong anh tha we dương hồ lừa vi nắng tao viết phước ấy lừa nơi lừa một nhóm mình dương từ tua ban là part bây giờ pi vi từng ở nè miên cái xua nhóm tha anh nắng mày tự phước mày ban vi cho hình chân hay dương nắng về khi miên chiết ấy nó không mà trôi năng mền kimi mền tha ok giảm nhóm nắng là việc thắt đôi thom mà chiết sọt sạn nắng tăng lừa khuôn dương được dương phở nắng roll lừa một dương hụt lừa một dương nắng lừa một dương nắng đậm bay và cao nơi cái hai tham micro hole cho là tôi nắng micro hole channel nắng việc tha Papua này run tôi đẹp và cao lang đòi mà trôi tôi micro needle nắng đậm bay ao việc cá chi là bùa nắng mình thà ao việc lòng tu ấy bữa tái và cá chi là bùa nếu trong vậy pi ở khu các ba vi từ và cá chi là bùa hai từ lập khu các ba này ở cật thái dương nó gặp bông cài là bùa miền là bùa ấy lửa một dương lửa bài dương chứ các bắt dương ai và cá chi khỏi chân man thôi này chỉ khỏi chân nắng vi từ chui chia ba nơi bài na để khô được gọi chứ việc và cá chi khỏi chân năng thôi mà đá u ta khó nhưng mà ba cái này nắng nhưng chậm nhưng thua research về tối nhưng đăng tập cá chết collagen thôi mà đá u ta khó bờ dương cá chết collagen họ ngày nước man và màn mà rồi phía rồi này bỏ dương chứ bên tay cái lại nó về để dương phở microneedle nắng vi thua rồi khu ba dương cái thầy dương miền là bùa trứng khu các bạn nó về để dương miền là búa vi thở cá chết collagen tròn dương môn chết collagen nó để chui và cả bài tham mày in chẳng á và cả bài tham mày nơi khúc cái lại này dương cài bảo dương nơi lửa bài bảo dương nâng và cả chiếc collagen là chọn chương muốn mau lửa bài dương hay thừa rồi miền bắc tập hiệp chẳng vi mình chỉ kim mi ấy chẳng vi cứ chọn mong phát cứ nâng bài dương toàn nâng khuôn dương toàn mong cứ thom chiết mong bên trái vi đôi nhôm vậy một nâng vi ai cho thà dương thưa anh đang hơi dương ai liệp đôi chia sơ rôm đôi chia tập hờ thà xa sầm mồ hay chẳng á bên tay phở sơ rôm chợ lọ cứ nó bây đại dương phở mà roller nó dương ọt cua phở cream thà cream vì will paid ở thang hiện khai những ấy chẳng vì chỗ từ bài dương ọt cạn bờ cream vì chỉ paid ở tặc chẳng á chẳng vì nghi xuống không ca chỗ từ không bài dương chọn chiêng hay nó bây đã pra mà roller cu ọt cua phở cream màu bị lỡ nâng này chẳngประมาณ ngày nâng máu ở này ca pra đôi ngày pi at least dương cùng phở nhưng hỏi nó còn pi ngày nó cùng phở cream nâng lỡ một dương phở nó ở quay đại vì ọt sơ ngôn vì chia một phe tắc chẳng ấy ok lỡ chỗ đo về nó bây đã phở phải hỏi miền Bắc tập hiệp bên na đằng dương đằng miền Bắc tập hiệp cặp bắt tới anh ấy slow process tịnh xem nhập mẹ trong ban một quạt bật môn bật một bật ấy nắng cứ quạt ban lứa này phổ thản ấy chia thom mà chia hay anh nắng ở dương ọt cua phở phè lơ pi đông nó không mùi tạt tê chẳng dương đại chọn một pot cua tập phở thầm pi đông không mùi tạt pi đông không mùi tết thử ấy pi đông không mùi tết hay trở lọt khi hỏi nó có pi ngày 7 ngày đây xem nhập mà cho bộ vài mà cho đài lọ bằng pot bộ vài mà cho đài lọ bằng pot xem nhập một là dương miền nam môn nền trắng á cua tập dạng hỏi nó có 10 mm này pi son cho 75 mm đo 10 mm hay bờ sân chia xâm nhập ta một quạt mình miền nam môn này chẳng cua thầm phở thầm son cho mặt hay phèm đo son cho hà sập cái này những khoản cả absorb thôi dương là bỏ phở phè đôi chi
លទ្ធផលយើងប្រើហ្នឹងឲ្យជីបចូលក្នុងស្បែកយើងច្រើនជាងមុនហើយតើនៅពេលដែលយើងប្រើហើយហ្នឹងណាប្រើហើយហ្នឹងវាមានside effect អីខ្លះ side effect ហ្នឹងវាមិនជាបញ្ហាអីច្រើនទេ side effect វាគ្រាន់តែមុខយើងរៀងក្រហមអីចឹងណាក្រោយមកថ្ងៃហ្នឹងរៀងក្រហមប្រហែល1ថ្ងៃ2ថ្ងៃរៀងរបកប៉ុន្តែសម្រាប់ខ្ញុំធ្លាប់ប្រើកាលមុនអត់មានរបកអីប៉ុន្តែអ្នកដែលខ្ញុំស្គាល់ខ្ញុំណែនាំគាត់ប្រើហ្នឹងគាត់ថាពេលបងប្រើទៅរៀងក្រហមហើយរៀងក្តៅមុខតិចតិចប៉ុន្តែស្អែកឡើងអត់អីទេមុខហ្នឹងរៀងស្រកមកវិញបាត់ក្រហមហើយប្រហែល24ម៉ោងបាត់ហើយក្រហមហ្នឹងប៉ុន្តែគ្រាន់គាត់ថាហើយប្រហែលថ្ងៃក្រោយមករៀងរបកស្បែកវារៀងរបកស្បែកវានេះប្រហែលខ្ញុំគិតថាមកពីស្បែកមុខគាត់រៀងស្ងួតហើយស្បែកមុខខ្ញុំរៀងខ្លាញ់អញ្ចឹងប្រហែលជាអត់ចេញដូចគាត់ប៉ុន្តែអាហ្នឹងខ្ញុំដឹងខ្ញុំ notice ខ្ញុំចាប់អារម្មណ៍ថាវារៀងធ្វើឲ្យមុខយើងរៀងស្ងួតមុខយើងរៀងស្ងួតតែប្រហែលថ្ងៃហ្នឹងក្រោយមកវាធម្មតាវិញហើយព្រោះវាបង្កើតជា collagen មកព្យាបាលរបួសហ្នឹងណាហើយនៅពេលដែលយើងប្រើហ្នឹងហើយយើងអត់គួរដើរប៉ះថ្ងៃអត់គួរប្រើគ្រីមហើយគួរតែប្រើលេការពារកម្ដៅថ្ងៃអូខេចំណុចចុងក្រោយសួរថាតើវាឈឺអត់វាឈឺវានិយាយទៅមិនឈឺទេវាគ្រាន់តែថាគេថាវាដូចអាសើបហើយវាគេហៅអង់គ្លេសគេហៅ irritation ណារបៀបថាគ្រាន់តែយើងគិតតែធម្មតាយករបស់លើដៃហើយយើងអស់ទៅលើស្បែកយើងវារៀងជីបមុខតែប៉ុណ្្នឹងឯងបើថាឲ្យឈឺអូយឈាមអីហ្នឹងឈាមនិយាយទៅវាឈាមវាអាចឈាមតាមមនុស្សតាំងខ្ញុំប្រើមកអត់ដែលមានឈាមទេគ្រាន់តែវារៀងឈឺមុខបន្តិចឈឺមុខបន្តិចអញ្ចឹងណាគ្រាន់តែប៉ុណ្ណឹងអត់មានអីណាច្រើនថាឲ្យជាឈាមអីណាអត់ទេហើយខ្ញុំប្រើហ្នឹងគឺប្រើ1មីលីម៉ែត្រព្រោះមុខខ្ញុំមានខ្មោចអីច្រើនអញ្ចឹងណាខ្ញុំកាត់មុនច្រើនអូខេអញ្ចឹងយើងចូលទៅដល់វគ្គមើល close up មើលចិត្តមែនតើណាមកចូលនឹងរបៀបម៉េចហើយខ្ញុំឲ្យមើលស្បែកមុខខ្ញុំតែប៉ុន្តែស្បែកមុខខ្ញុំអត់ល្អសោះគាត់ឃើញរូបហ្នឹងវារៀងស្អាតទេវាចាំងថ្ងៃមកតែប៉ុន្តែស្បែកមុខខ្ញុំសិតតែមុនហើយសិតតែស្នាមមុនហើយអញ្ចឹងកុំចំណាយពេលច្រើនពេកព្រោះកាន់តែច្រើនទៅអញ្ចឹងខ្ញុំនឹងឲ្យមើលមួយហើយខ្ញុំឲ្យមើលស្បែកមុខខ្ញុំអូខេអញ្ចឹងយើងចូលទៅមើលទាំងអស់គ្នានេះស្បែកមុខខ្ញុំឥឡូវរៀងខ្លាញ់បន្តិចហើយវាចាំងថ្ងៃបន្តិចអញ្ចឹងមើលអត់សូវឃើញអូខេអញ្ចឹងចូលដល់មកជុលម្ដងនេះគឺមកជុលទាំងអស់ហ្នឹងអានេះ1មីលីម៉ែត្រមកជុល1មីលីម៉ែត្រហើយមួយនេះដែរមកជុលប៉ុន្មាននេះអូមិញមកជុល1មីលីម៉ែត្រនេះគឺមានមកជុល720មកជុលហើយមកជុលមួយនេះមានមកជុលមួយនេះមាន1200មកជុលសម្រាប់ប្រើដូចនៅលើស្បែកជើងស្បែកពោះយើងអីសម្រាប់យំគឺសម្រាប់ដងខ្លួនរបស់យើងនៅពេលដែលយើងមានគេហៅថាសង្វាយហ្នឹងយើងចង់ស្នាមសន្លាក់អីហ្នឹងយើងប្រើបានទាំងអស់ដូចសង្វាយហើយសន្លាក់ហ្នឹងយើងប្រើដើម្បីនេះវាបំបត្តិវាមិនបំបត្តិ 100% ប៉ុន្តែគ្រាន់តែបង្រួមអានេះមានប្រវែងហ្នឹង 1.5 មីលីម៉ែត្រហើយសូមបកទៅក្រោយបន្តិចមិញហ្នឹងនិយាយពីមួយនេះ720ហ្នឹង1មីលីម៉ែត្រហ្នឹងសម្រាប់ស្បែកមុខសម្រាប់ស្នាមមុនអីហ្នឹងណាហើយសម្រាប់មួយនេះវិញគឺ
อันนี้ตูดแบนแตนยำสอบหอตูดแบบนั้นอันนี้คือกะลามิลลิเมตรโซนที่แผลมิลลิเมตรมีใบย่อยมันโจลให้มวยนี้វិញยมអត់ច្បាស់ថាវាមានប្រវែងប្រមាណទេប៉ុន្តែនេះគេហៅ thermostat ហ្នឹងយើងប្រើទៅលើតែចំណុចណាដែលវារៀងឃុំខ្លាំងខ្មោតខ្លាំងអញ្ចឹងយើងប្រើនេះអាហ្នឹងវា thermostat ហ្នឹងវាយើង specific កន្លែងហ្នឹងហ្មងយើងសម្រាប់តែកន្លែងហ្នឹងហ្មងវារៀងខ្លាំងនេះមាន12មកជុលខ្ញុំគិតថាអានេះរៀងឆន់ដែរប្រហែលជា2មីលីម៉ែត្រខ្ញុំគិតថា2មីលីម៉ែត្រវែងជាងគេមើលអ្នកមកចិត្តគ្នាចាប់អារម្មណ៍វែងជាងគេហើយចុងក្រោយក្នុងមួយ set ហ្នឹងវាមាន brush នេះមួយទៀតសម្រាប់លាងមុខ silicone brush ហ្នឹងវាអូខេអូខេអញ្ចឹងមកមុខខ្ញុំចុងក្រោយយើងខ្លាញ់តិចពួកខ្ញុំលាបលើការពីកដៅថ្ងៃលើការពីកដៅថ្ងៃគឺសំខាន់ណាស់សម្រាប់មុខអ្នកកាត់ម៉ូននេះអញ្ចឹងណាព្រោះថាថ្ងៃធ្វើឲ្យមុខយើងខូចច្រើនណាព្រោះឲ្យយើងចេញស្នាមខ្មៅអុចខ្មៅអីអញ្ចឹងណាអញ្ចឹងចេញទៅក្រៅគួរតែប្រើលើការពីកដៅថ្ងៃនៅផ្ទះខ្ញុំមានចិញ្ចឹមមាន់មានចិញ្ចឹមសត្វអីច្រើនមានសត្វនៅជុំវិញផ្ទះខ្ញុំនៅឆ្ងាយពីក្រុងសិតតែសត្វបាក់សៃអញ្ចឹងឯងនៅពេលដែលលឺសលេបាច់ខ្វល់ច្រើនទេអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការស្ដាប់និងមើលវីដេអូមួយនេះហើយនឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នារកទិញអានឹងមកប្រើហើយខ្ញុំនឹងវីដេអូក្រោយទៀតខ្ញុំនឹងប្រាប់ពីវិធីដែលខ្ញុំប្រើលើមុខខ្ញុំមិនរបៀបសម្អាតរបៀបមុនប្រើមិនអីមិនទាំងអស់ហ្នឹងនៅក្នុងវីដេអូក្រោយអរគុណអ្នកទាំងអស់គ្នាជាចុងក្រោយមិនស្លាញ់មិត្តភក្តិអ្នកគ្នា style តាមគេជាចុងក្រោយចង់ប្រាប់ថា there is no one is ugly គ្មានណាគេម្នាក់ដែលអាក្រក់ឯងមាន there's only lazy people មានតែមនុស្សខ្ជិលទេដូចខ្ញុំចឹងឯងដឹងរឿងច្រើនណាថាមុននេះបាត់មិនអញ្ចឹងណាប៉ុន្តែនៅតែអត់បាត់ដែរដោយសារខ្ញុំខ្ជិលធ្វើមួយថ្ងៃបាត់មួយខែធ្វើមួយខែបាត់មួយឆ្នាំអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាជឿជាក់លើខ្លួនឯងថាខ្លួនឯងស្អាតឲ្យតែអាសាកុំខ្ជិលអូខេ there's no one ugly ហើយមិនទាំងអស់ស្អាតរបៀបគាត់ nobody shaming អូខេ bye ជួបគ្នានៅវីដេអូក្រោយពីរបៀបប្រើប្រាស់នៅ Derma roller អូយ៉ា Derma roller អូខេ bye អរគុណច្រើន